តែយ៉ាងណាក៏លោកជ័យកសលគាត់ចូលនិវត្តន៍ហើយតែជាមង្គលក៏គាត់អាយុច្រើនដូចខ្ញុំបានជម្រាបជូនហ្នឹងគឺបើគិតអំពីអាយុសិនរបស់គាត់អាយុពិតណាអាយុពិតរបស់គាត់គឺ40ឆ្នាំហើយ39 40ហើយតែគាត់តែងតែលាក់4 5ឆ្នាំទុកក្រនដើរវាយជារបរចិញ្ចឹមជីវិតហ្នឹងបាទហើយក៏ប្រហែលជាអាចថានៅស្រុកគាត់គាត់មានក្លឹបអីមួយយ៉ាងទៅតែត្រូវមកវាយដើម្បីគេថាកំដរក្បាច់គុណដែលធ្លាប់មានណាក៏អាចថាបានបាទប្រកួតជាបន្តទៀតទស្សនិកជនយើងចូលរួមទស្សនាអត់មានកន្លែងអង្គុយទេបងប្អូននៅទីនេះព្រោះចង្អៀតពេញទៅហើយបាទអាយុ18ឆ្នាំបាទតតស្ដាំបាទអាយុ23ឆ្នាំច្រឡំ18ឆ្នាំគាត់ថាសួរគាត់ខ្ញុំសួរថាអាយុប្រមាណគាត់ថាឲ្យឆ្លើយពិតឬក៏កុហកខ្ញុំថាមើលកុហកប្រមាណ18ហើយចុះពិតប្រមាណ23អញ្ចឹងដាក់អាយុពិតអញ្ចឹងធាក់ស្ដាំនេះកីឡាករឆូថងធាក់ឆ្វេងខៅឆ្វេងបាទរៀងមកគេថារៀងចំកោងរុលមកឆ្វេងតែផលសុភ័ណ្ឌយើងក៏គាត់ធ្វើតែមិនដឹងចាំមើលតែកណ្ដាប់ដៃរបស់ផលសុភ័ណ្ឌគឺថាកំពូលនៅកណ្ដាប់ដៃហើយក៏មានរហស្សនាមថាគុជសាប្រហាននេះតែប្រហាបានតានេះដល់ទៅពេលកីឡាករឈោថងមិននេះទៅជាពោះវែកអញ្ចឹងទៅក៏ប្រហាបានណាកែងធាក់ស្រាំមួយជើងទៀតអាយ៉ាលៀនដាទៀតណាតតស្រាំឆ្វេងមកកែងធាក់ឆ្វេងអូលលាស់ល្អណាស់បាទទស្សនិកជនហូអបអរសាទរឆ្វេងអាតតឆ្វេងលោកហេរ៉ូមើលទៅចូលថងនេះថាទៅគេថាកចង់វាយណាស់ចឹងណាគាត់ចូលមកវាយទៅនេះបលែងលេងគេថានេះបលែងកែវមិនតែអានេះបលែងទឹកយ៉ាត់ទឹកលេងនេះវិញបាទតាមប្រវត្តិរបស់ផលសុភ័ណ្ឌនេះកាលពីមុនហ្នឹងក៏ធ្លាប់យកឈ្នះកីឡាករអន្តរជាតិដែរបាទសង្វៀនប្រកួតរបស់ទូទៅអាស៊ីគ្នាណាមិនដឹងថាថ្ងៃនេះមកហ្នឹងគេ